ខ្ញុំមកនឹងខ្ញុំមានខ្ញុំមកការពារគាត់ដែរខ្ញុំចង់ដឹងសួររកគាត់ដែលមានទោះគេរកចាប់នោះមានទោះអីឲ្យវាផងពួកខ្ញុំជាម្ចាស់ព្រះខ្នោតឥឡូវតែមកនោះមិនមែនមកដើម្បីមកវាយតបអីទេកុំវាយខ្ញុំតែវាយខ្ញុំឈឺខ្ញុំវាយវិញតែនេះតែប៉ុណ្្នឹងឯងពួកខ្ញុំរៀកខ្មែរខ្ញុំចង់ដឹងពួកដែលខ្ញុំមកកន្លែងនេះកន្លែងបាក់ក្នុងព្រោះជាតិនេះគឺជាបោះឆ្នោតដល់គាត់ហើយគាត់ធ្វើប្រធានខ្ញុំរួចចាប់អ